អាយដំសាយសំអិលអញ្ជើញជាអធិបតីក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅផ្លូវបេតុង1ខ្សែប្រវែង 6000ម៉ែត្រនៅក្រុងកែបព័ត៌មាននេះឧបត្ថម្ភដោយប្រាសាទទឹកស្ដេចប្រាសាទស្ដេចច្រើនជាងគេទឹកស្ដេចខាប់ជាងគេជម្រើសយកតែសម្ដេចលេខ 1 អាយដំសាយសំអិលរដ្ឋមន្ត្រីក្រសួងបរិស្ថានអញ្ជើញជាអធិបតីពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការផ្លូវបេតុងប្រវែង 6000ម៉ែត្រដែលនៅជុំវិញអូសានជាតិកែបដែលត្រូវបានប្រសិទ្ធនាមថារុក្ខវិថី ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Refreshing Winter Melon Refreshing Cruise